អាដាមអភិបាលខេត្តបាត់ដំបងដាក់បទបញ្ជានិងប្រកាសប្រាប់អ្នកពាក់ព័ន្ធនិងអ្នកគ្រប់គិតទាំងអស់ត្រូវតែដកខ្លួនជាបន្ទាន់ទាំងមេលបែងខុសច្បាប់គ្រប់ប្រភេទត្រូវតែបញ្ឈប់ជាបន្ទាន់អាដាមសុកលូអភិបាលខេត្តបាត់ដំបងបានដាក់បទបញ្ជាណែនាំដល់អ្នកពាក់ព័ន្ធនិងលបែងខុសច្បាប់ទាំងអស់ត្រូវតែដកខ្លួននិងបញ្ឈប់ជាបន្ទាន់ជារៀងរហូតចំពោះមេបនលបែងខុសច្បាប់គ្រប់ប្រភេទនិងកន្លែងដែលកំពុងតែប្រព្រឹត្តក្នុងការលបលួចបើកលេងល្បែងនានាត្រូវបញ្ឈប់ជាបន្ទាន់ញៀនល្បែងស៊ីសងគ្រប់ប្រភេទទាំងឡាយត្រូវតែបញ្ឈប់ក្នុងការប្រព្រឹត្តល្បែងស៊ីសងទាំងអស់តទៅទៀតដើម្បីសុភមង្គលនៅក្នុងគ្រួសាររបស់ខ្លួនការដាក់បទបញ្ជាបែបនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំបន្ទាន់ដើម្បីកំណត់ដាក់ចេញនូវវិធានការមើងម៉ាត់និងផែនការក្នុងការបង្ក្រាបនៅល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទដែលធ្លាប់កើតមានកន្លងមកនិងអនុវត្តតាមបទបញ្ជារបស់ខ្ពង់ខ្ពស់របស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីអរមភិបាលខេត្តបានបញ្ជាក់តាមរយៈសារសម្លេងរបស់សម្ដេចនាយកហ៊ុនសែនដែលបានដាក់ចេញសារបញ្ជានិងធ្វើការព្រមានយ៉ាងម៉ឺងម៉ាត់បំផុតឲ្យអាជ្ញាធរនិងគ្រប់កងកម្លាំងពាក់ព័ន្ធទាំងអស់ត្រូវចាត់វិធានការបង្ក្រាបលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទឲ្យបានទាន់ពេលវេលានិងដាច់ណាត់បំផុតក្នុងសារបញ្ជារបស់សម្ដេចនាយកបានប្រកាសដោយមិនញើតដៃផងដែរក្នុងការដកចេញពីមុខតំណែងអភិបាលរាជធានីខេត្តអភិបាលរងអភិបាលស្រុកឬក៏នាយទាហាននគរបាលអាវុធហត្ថចាប់ពីស័ក5ឡើងទៅក្នុងករណីរកឃើញថាមិនទទួលខុសត្រូវលើមុខងាររបស់ខ្លួនអាដាមអភិបាលខេត្តបាត់ដំបងក៏បានជំរុញដល់គ្រប់អាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចទាំងអស់ត្រូវបង្ក្រាបបទល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទត្រូវបង្ក្រាបគ្រឿងញៀននិងបទល្មើសគ្រប់ប្រភេទជាប់ជាប្រចាំដោយមិនត្រូវដកដៃនោះឡើយ